ចេះតែនឹងចេះតែគិតអាណិតមិនឈរថ្ងៃឬយំអារម្មណ៍វិលវល់ធ្វើបែបណាកាត់ចិត្តបែបណាខ្ញុំមិនយល់គ្មានហេតុផលអាចបំភ្លេចគេ បើបងធ្វើចិត្តបានបងឈប់នឹងអូនហើយក៏មិនព្រមបណ្ដោយឲ្យខ្លួនដុនដាបបែបនេះទេរួងវេទនាជាស្លាប់រួងរងចាំក្តីស្នេហ៍ខំទុនទឹកចាំគេទាំងដែលគ្មានសង្ឃឹម បើបងធ្វើចិត្តបានបងឈប់ស្រឡាញ់អូនខំថែរក្សាខ្លួនធ្វើឲ្យខ្លួនឯងចេញញញឹមទូដឹងអូនអចិត្តតែនៅលួចសង្ឃឹមនៅរងចាំក្រែងអូនបកក្រោយ ចេះតែនឹងចេះតែគិតអាណិតមិនឈរថ្ងៃឬយំអារម្មណ៍វិលវល់ធ្វើបែបណាកាត់ចិត្តបែបណាខ្ញុំមិនយល់គ្មានហេតុផលអាចបំភ្លេចគេ បើបងធ្វើចិត្តបានបងឈប់នឹងអូនហើយក៏មិនព្រមបណ្ដោយឲ្យខ្លួនដុនដាបបែបនេះទេរួងវេទនាជាងស្លាប់រួងរងចាំក្តីស្នេហ៍ខំទុនទឹងចាំគេទាំងដែលគ្មានសង្ឃឹម បើបងធ្វើចិត្តបានបងឈប់ស្រឡាញ់អូនខំថែរក្សាខ្លួនធ្វើឲ្យខ្លួនឯងចេញញញឹមទូដឹងអូនអចិត្តតែនៅលួចសង្ឃឹមនៅរងចាំក្រែងអូនបកក្រោយ នឹងអ្នកទាំងអស់គ្នាបើសិនជាមានគ្នាយើងដែលចង់រៀនលេងហ្គីតាអនឡាញជាមួយនឹងខ្ញុំគឺខ្ញុំមានក្រុមរៀនហើយនេះគឺជាក្រុមដែលយើងត្រូវរៀនថ្នាក់អនឡាញហ្នឹងហើយនេះគឺជាវីដេអូទាំងអស់ដែលយើងត្រូវរៀននៅក្នុងក្រុមមួយហ្នឹងដែលសម្រាប់ការរៀនលេងហ្គីតាកម្រិតដំបូងបើអ្នកទាំងអស់គ្នាដែលចង់រៀនលេងហ្គីតាកម្រិតដំបូងធ្វើមិនមកចេះលេងដូចខ្ញុំគឺអ្នកគ្នាអាច join នៅក្នុងក្រុមហ្នឹងបានហើយបញ្ជាក់អ្នកទាំងអស់គ្នាដែរក្រុមនេះគឺយើងអត់ free ទេគឺយើងត្រូវបង់ថ្លៃសម្រាប់ការបង់ថ្លៃរៀនគឺសមរម្យដែរទេអ្នកទាំងអស់គ្នាអត់ថ្លៃប្រហែលទេហើយចំណុចអីដែលពិសេសគឺអ្នកទាំងអស់គ្នាចូលរៀនហើយគឺអ្នកគ្នាអាច connect ជាមួយនឹងខ្ញុំផ្ទាល់អាចសួររកសំណួរផ្សេងៗដែលទាក់ទងទៅនឹងការរៀនលេងហ្គីតាគឺខ្ញុំជួយប្រាប់អ្នកទាំងអស់គ្នាបន្ថែមតាមក្រោយទៀតអញ្ចឹងឧទាហរណ៍ដូចជាបងថេងថាត់ហ្នឹងនេះគឺជាវីដេអូដែលយើងឆ្លងឆ្លើយគ្នាទៅវិញទៅមកនៅពេលដែលគាត់មានចង្អល់ផ្សេងៗអត់យល់អញ្ចឹងគឺគាត់ផ្ញើមកឲ្យខ្ញុំហើយខ្ញុំផ្ញើវីដេអូបញ្យល់ប្រាប់ទៅគាត់វិញអញ្ចឹងនេះគឺគ្រាន់តែជាការរៀនលេងសម្រាប់លេងកម្សាន្តអារម្មណ៍របស់យើងអញ្ចឹងអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាចាប់អារម្មណ៍ចង់រៀនលេងអីគឺអ្នកគ្នាអាចធ្វើការទាក់ទងមកកាន់ខ្ញុំបានតាម link Telegram ដែលខ្ញុំបានដាក់នៅ comment ខាងក្រោមវីដេអូអញ្ចឹងបើសិនអ្នកគ្នាចាប់អារម្មណ៍អ្នកគ្នាអាច chat មកសួរខ្ញុំបានហើយអរគុណ។